មនុស្សមួយចំនួនចេះតែគិតថានៅស្រុកគេខ្លាចត្រជាក់ពេកមើលទៅឃើញសត្វតកកជួនកាលដក5ដក12នៅពេលយប់អីចឹងណាហើយក៏យប់ខ្លះទៅអឺឈានដល់ដកច្រើនជាងនឹងទៅទៀតហើយដូច្នេះហើយធ្វើឲ្យពួកគេបារម្ភក៏ប៉ុន្តែកុំបារម្ភអីបើសិនជាតកករត់តែខ្លាំងយើងអឺកាត់ខោអាវស្លៀកពាក់ខ្លួនឯងហ្នឹងឲ្យរៀងក្រាស់ក្រាស់បន្តិចមកអឺដូចខ្ញុំអញ្ចឹងមកដេកណាត់កបយអឺកណាត់កបយដេឡើងពីរជាន់ហើយដូច្នេះហើយអត់សូវជាអឺចាញ់តិចហ្មងទេយើងពាក់អាវហ្នឹងទៅក្រៅហើយនៅយើងថែមអឺយ៉ាក់ខេមួយទៀតទៅគឺថាងុំល្អហ្មងហើយម្យ៉ាងទៀតក៏យើងអត់សូវជាបញ្ហាហ្មងដែរអញ្ចឹងណា។